សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវដល់អ្នកដែលមានបញ្ហាជាមួយគម្រោងបូរីនានាបន្តអត់ធ្មត់និងចូលរួមដោះស្រាយទាំងអស់គ្នាដោយសន្តិភាពរាជរដ្ឋាភិបាលមិនទុកប្រជាប្រដ្ឋចោលនោះទេ។សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវដល់អ្នកដែលមានបញ្ហាជាមួយគម្រោងបូរីនានាសូមបន្តអត់ធ្មត់និងបន្តដោះស្រាយដោយសន្តិភាពជាជាងការមិនព្រមចរចាដោះស្រាយដែលប៉ះពាល់ដល់ផលប្រយោជន៍ទាំងសងខាង។ការអំពាវនាវរបស់សម្តេចនាយរដ្ឋមន្ត្រីធ្វើឡើងក្នុងឱកាសអញ្ជើញបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2023និងឆ្នាំ2024និងទិសដៅការងារឆ្នាំ2025របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នារសៀលថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024បញ្ហាវិវាទរវាងបុរីនិងអតិថិជនក្រសួងរៀបចំដែនដីបាននឹងកំពុងរកដំណោះស្រាយសមស្របចំពោះគម្រោងអភិវឌ្ឍអចលនវត្ថុ99គម្រោងនៅទូទាំងប្រទេសរួមមានបូរីចំនួន27ស្មើនឹង77គម្រោងផ្សារនិងខុនដូចំនួន4គម្រោងនិងដីឡូចំនួន18គម្រោងក្នុងនោះដោះស្រាយបាន53គម្រោងនៅសល់ចំនួន46គម្រោងកំពុងសម្របសម្រួលដោះស្រាយបន្តដោយឈរលើស្មារតីយោគយល់គ្នាក្នុងគ្រាលំបាកនិងបានធ្វើឲ្យសភាពការតន្ទឹងទាំងនេះបានប្រសើរឡើងវិញជាលំដាប់សម្តេចនាយរដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាពេលខ្លះយើងអត់មាត់យើងអត់និយាយបានន័យថាមិនមែនអត់ធ្វើទេខ្លាចជាងគេនិយាយច្រើនពេកអត់ធ្វើឧទាហរណ៍ថាពីដើមមួយណាត់ខ្ញុំប្រកាសថាបរិយាទាំងអស់ត្រូវដោះឲ្យចប់ក្នុងមួយឆ្នាំដល់ហើយបាត់ស្អាតមិនបាច់ឲ្យអាដាមខំប្រឹងដោះទេចប់បាត់តែសុខចិត្តយើងស្ងាត់តែដល់ជួបគ្នាម្ដងប្រាប់ថាឥឡូវអា99ជាប់នឹងចំបោះបានណា3ហើយជួបលើក្រោយដោះបាន90ហើយនឹងដែលយើងចង់បានបាទហើយអ្នកដែលបានផលជាក់ស្ដែងគេដឹងហើយណាស់តែអ្នកដែលនៅឆ្ងាយនោះស្រេចជាស្រេចអ្នកដែលគេចូលរួមដោះជាក់ស្ដែងប្រជាជនដែលបានបានកម្មសិទ្ធិជាក់ស្ដែងក៏អត់មាត់គាត់ដែលចូលរួមដោះស្រេចគាត់ដឹងថាទាំងអ្នកវិនិយោគទាំងអ្នកសាងសង់អើយើងធ្វើម៉េចឥឡូវបើយើងឆ្លោះគ្នាអត់រកដំណោះស្រាយអត់ទាំងអស់គ្នាចាប់មេមាន់ស្ងោអត់ទាំងអស់គ្នាចឹងតល់តែយោគយល់គ្នាបាទឥឡូវអ្នកដែលអត្ថាធិប្បាយខាងក្រៅយករឿងមេមាន់កូនមាន់យកទៅទៀតចុះខ្ញុំនិយាយអញ្ចឹងត្រូវរក្សាវិស័យអចលនទ្រព្យត្រូវជួយអ្នកវិនិយោគម្ចាស់បរិយាដែលធ្វើពិតប្រាកដមានឆន្ទៈដោះស្រាយពិតប្រាកដដើម្បីរត់ដំណោះស្រាយជូនអតិថិជនដែលជាប់បញ្ហានេះគឺជាអ្វីដែលយើងត្រូវធ្វើបាទនេះដែលធ្វើអ្នកដែលមិនទទួលខុសត្រូវអ្នកឯងទទួលថាច្បាស់បញ្ហាដែលនៅសេសសល់ទីហោបរិយដែលខ្សែធនมันអាចឲ្យម្ចាស់ជួយរត់យើងជួយកម្រិតណាជួយតាមបទមានទិញអីរួចហើយយើងចេញបានកម្មសិទ្ធិចេញអីឲ្យទៅជូនគាត់ទៅទៅធម្មបរិយនឹងបរិយនឹងមិនទាន់បានចោះឈ្មោះតែម្ចាស់ខ្សែទៅទៀតតែគាត់មានលក្ខណៈសម្បត្តិទិញកដាស់អីស្រួលចេញបានជូនគាត់ទៅបើអត់មានទំនាស់បាទចំការបុគ្គលកគាត់ទិញដី10ហិកតាគាត់ចង់ធ្វើបរិយនឹងតែសុំបានមិនទាន់តែខ្លាចទីផ្សាររត់ចោលគាត់ចាប់ផ្ដើមវិនិយោគលក់បរិយលក់ផ្ទះប្រជាជនមកទិញយ៉ាងក៏អត់តន់មានអាញាបានស្របួល
តែឥឡូវគាត់រត់រួចគាត់ដួលតែប្រជាជនបានទិញផុតហើយឲ្យគាត់ទទួលស្គាល់ម្ចាស់ដីទទួលស្គាល់ថាបានទិញហើយយើងបញ្ចប់នីតិវិធីធ្វើបានកម្មសិទ្ធិជូនអតិថិជនទៅហើយគាត់បន្ទះនឹងក្រុម 70,000 ខាងពន្ធដារក៏ជួយមិនបាច់យកពន្ធបឋមប្រាក់ដោយខ្ញុំប្រកាសពន្ធចិត្តទៅដើម្បីយើងដោះអង្គរខ្លះជាបាយហើយគ្មានពីណាខុសពីណាត្រូវទេកុំរឿងអតីតកាលគិតតែត្រូវឥឡូវមើលបច្ចុប្បន្នភាពអរតំណស្រ័យរួមគ្នាទៅអនាគតកាលដើម្បីយើងត្រឡប់មកវិញរក្សាសុខដុមនីកម្មរោវិធីដោះស្រាយពេលខ្លះខាតបន្តិចម្នាក់ដើម្បីដោះចេញយើងរួមគ្នាទៅចឹងខ្ញុំសូមអពាវនាវបន្តក្នុងស្មារតីនេះនៅក្នុងបរិយនៅក្នុងអ្នកដែលបន្តប្រះពលសូមបន្តយកយល់និងព្យាយាមជួយដោះស្រាយដោះស្រាយនេះមិនមែនធ្វើម្ដងចប់ទេជួនកាល50នាក់ចូលមកដោះប្រជុំម្ដងបាន20នាក់ឯកភាពនៅ30នាក់ប្រជុំ2 3ដងមកតបានឯកភាពគ្នាតែបន្តដោះជាជាយើងដើរអត់និយាយគ្នាអត់ចរចាគ្នាយើងចប់ទាំងអស់គ្នាបាទអញ្ចឹងសូមបន្តចូលរួមហើយរដ្ឋាភិបាលនឹងបន្តមិនចោលប្រជាពលរដ្ឋទេសម្ដេចបវរថាបដិបានថ្លែងបញ្ជាក់ថាបញ្ហានៅតាមបុរីកើតឡើងដោយសារការស្មានមិនត្រូវនៃវិបត្តិសេដ្ឋកិច្ចទាំងអ្នកសាងសង់ផ្ទះលក់និងអ្នកទិញសុទ្ធតែជាអ្នករងគ្រោះដូចគ្នាដូច្នេះការបន្តរួមគ្នាដោះស្រាយបញ្ហាគឺជាការចាំបាច់សម្ដេចបានថែមថាដើម្បីរក្សាវិស័យអចលនទ្រព្យរដ្ឋត្រូវជួយអ្នកវិនិយោគដែលជាម្ចាស់បុរីដែលធ្វើពិតប្រាកដមានឆន្ទៈដោះស្រាយពិតប្រាកដរកដំណោះស្រាយជូនអតិថិជនដែលជួបបញ្ហាចំពោះអ្នកដែលមិនទទួលត្រូវប្រឈមចំពោះច្បាប់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា